ាតពីពុំទេម្ដាចូលជួយខែមរាស្ដាររូបពីកម្មវេទនីនេះមានប្រាក់ដៃផងកុំខ្ញុំត្រាក់តាមែនទេបងប្អូនអើយជួយកូនខ្ញុំផងជួយកូនខ្ញុំផងកុំខ្ញុំទៅហូរឈាមតាមមាត់កុំខ្ញុំទាល់ស្រាប់ទេបងប្អូនជួយកូនប្រុសខ្ញុំផងកូនប្រុសកូនប្អូនស្លាប់ហើយឆៃលីថាសពទៅពីក្នុងខ្លួនពោះម្លេះទេបងស្រិនបងមើលខ្លួនឯងទៅបងកូនខ្ញុំស្រាប់ក្នុងពោះមិនក៏មានហូរឈាមតាមមាត់នេះនេះស្លាកស្នាមត្រាក់ពីលើជុំក្រែងបាក់ឆ្អឹងខ្នងហើយមានប្រឡាក់ដីទៀតអើយបងកូនពុកកូនចិត្តធ្លាក់ណាស់បាទធ្លាក់មែនឆៃលីឆៃលីតាណាឆៃលីឆៃលីពួកខ្ញុំនាំគ្នាអត់មិនតាប្រអួតឃើញកូននេះកើតមកភ្លាមស្រែកខ្ញុំបានតែ3វ៉ះទេរួចក៏ធ្លាក់ទៅលើជ្រុងក្រែហើយក៏ធ្លាក់ទៅលើដីស្លាប់មួយរំពេចលោកគ្រូកូនកូនខ្ញុំកូនខ្ញុំទាំងអស់គ្នាកុំនិយាយពីតាណាសោះទៅណាតាមកណាគេចុះចុះតាទៅចុះកូនពុកកូនលោកពុកមិនមានជាការសម្ដេចកាត់ចិត្តខ្លះទៅបងកុំតែបានដឹងរឿងដែរទៅតែដឹងរឿងនៅពេលដែលលើសំឡេងមកតូបលោកអ៊ំមានជីវការជិះមកនឹងទេកូនប្រុសកូនប្រុសកូនកាត់មកមិនតបបានថ្ងៃពលឺថ្ងៃមិនទាន់មានឈ្មោះតែកូនបានជិះត្រូវលាចាក់ពីភពលោកនេះទៅវិញបន្ទាប់ពីកូនសង្កំនៅក្នុងផ្ទៃម្ដាយកូនអស់ជាង9ខែកូនខំនៅពុកណាកូនសូមវិញ្ញាណខណ្ឌកូនតាំងថែរក្សាម្ដាយកូននិងពុកផងបុកគ្មានអ្វីទេគឺមានតែក្រមាមួយនេះទុករុំខ្លួនឲ្យកូនពេលយកទៅកប់បងសិរិនសូមបងជួយរួចចប់មួយខ្ញុំដើម្បីខ្ញុំបានយកសពកូនខ្ញុំទៅកប់ផងមិនចាំបាច់កប់ខ្មោចឲ្យកូនខ្លួនឯងទេព្រោះសមាមិត្តមានជាការសម្រេចត្រូវបន្តដំណើរទៅស្រុកពីមជាលៀងជាមួយខ្ញុំទៀត
ហើយអាខ្មោចកូននឹងទុកឲ្យពេទ្យគេកប់ទៅបានហើយសមមិត្តដេនខ្ញុំសូមអនុញ្ញាតពីសមមិត្តបានមើលថែប្រពន្ធខ្ញុំនឹងបានកប់សពកូនខ្ញុំផងសមមិត្តដេនក៏ចេះជិះម៉ូតូដោយខ្លួនឯងដែរបើមិនចឹងទេសមមិត្តដូនណាម្នាក់នៅទីនេះជួនសមមិត្តដេនធ្វើដំណើរទៅក៏បានដែរមិនបានដាច់ខាតសមមិត្តមិនជាការសម្រេចមិនមែនជាពេទ្យទេទោះបីសមមិត្តនៅទីនេះក៏អាខ្មោចកូននឹងមិនរស់ឡើងវិញដែរហើយប្រពន្ធក៏មិនជាភ្លាមដែរឯការងារអង្គការវាធំជាងការងារបកគលសួនតួគ្រួសារសមមិត្តយល់ទេសមមិត្តដែរសូមកបដាច់មេត្តាពេកអីសមមិត្តដែរមិនមានទស្សនៈមិនយល់ទេសូមបីខ្ញុំក៏ឈឺចាប់ចំនួនអូនមានជាការសម្រេចដែរនេះជាទុកធំណាស់កូនស្លាប់ប្រពន្ធទៅឈរទលេសមមិត្តដែរសមមិត្តសរិនចេះលុបមាត់ស្អីដែរពួកអនុធនមានចរិតដូចគ្នាមានស្គាល់អីជាការងារសមរភាពរបស់អង្គការទេខ្ញុំអត់និយាយច្រើនទេ5នាទីទៀតចេញដំណើរខ្ញុំទៅចាំនៅម៉ូតូមុនបងសរិនកុំបាច់និយាយជាមួយអេរឆាននេះអានេះវាមិនមែនជាមនុស្សទេខ្ញុំហួសចិត្តណាស់បងសូមបងជួយរកកន្លែងគួសមកប់សពកូនខ្ញុំផងហើយបងជួយសរសេរអក្សរដាក់ក្នុងដបដោយសរសេរឈ្មោះថាសែនកំសត់ព្រោះកូននេះកំសត់ណាស់បងហើយម្យ៉ាងទៀតនោះសូមបងជួយមើលថែប្រពន្ធខ្ញុំផងនេះពេលដល់ចប់កិច្ចការខ្ញុំនឹងនាំនាងចេញពីទីពេទ្យអូទៅចាំចាំបងជួយតែបងសុំចិត្តណាសូមបងកុំនិយាយថាកូនប្អូនស្លាប់ដោយសារពេទ្យធ្វើធ្លាក់អីណាមកសុំចិត្តណាអីទេបងខ្ញុំក៏មិនចង់មានរឿងអ្វីវិញឆ្ងាយតទៅទៀតដែរបងឆៃលីក៏គាត់មិនចង់ចឹងដែរព្រោះគាត់អត់ងុយមួយយប់ទល់ភ្លឺឥឡូវនេះប្រហែលជាគាត់ភ័យហើយបងប្រាប់គាត់កុំឲ្យភ័យអីបងសរិនសូមបងជួយបិទទ្វារបន្ទប់និងអួយឲ្យខ្ញុំផងThank you.
ូនមានវិការសម្រេចចង់ធ្វើអីហ្នឹងកុំណាកុំធ្វើអីវាផ្ដាស់ប៉ះពាល់សមត្ថភាពអីណាបងសុំអត់អីទេបងខ្ញុំភ្លេចបញ្ចូលក្រោកកំភ្លើងតាំងពីចេញពីកន្លែងមកម្ល៉េះហើយពីនេះទៅពីមជាលាគឺផ្លូវឆ្ងាយត្រូវតែប្រយ័ត្នបន្តិចអីឡូនេះខ្ញុំសុំទៅម៉ារីនឹងអាចចេញដំណើរទៅកូនប្រុសរបស់បងកូនកំសត់ណាពុកជួយដំណើរកូនបានតែត្រឹមនេះទេអពុកសុំពុកកូនជាលើកចុងក្រោយកូនពុកសូមវិញ្ញាណខាន់កូនតាមតែរសពុកនិងម្ដាយកូនផងរនីប្រពន្ធសម្លាញ់អូនអូនបានលើបងនិយាយជាមួយនឹងសមមិត្តដេតអស់ហើយបងធ្វើតាមគេចុះជីវិតជើងទាំងពីរកំសត់គ្មានពាក្យនិយាយទេកំសត់លើពីកំសត់ខ្ញុំមិនទាន់បានឃើញមកកូនរបស់យើងទេបងឲ្យបងសិរិនដាក់ឈ្មោះឲ្យកូនយើងសែនកំសត់ខ្លាំងណាស់ព្រោះវាជាកូនកំសត់បងត្រូវតឹងប៉ឹងធ្វើកិច្ចការដែលបងត្រូវធ្វើ
បើសំណាងមានជីវិតយើងនៅរស់យើងអាចមានកូនទៀតម៉ារនីបងធ្វើខុសជាមួយអូននិងកូនច្រើនណាស់សូមអូនអភ័យទោសបងផងហើយបងនឹងខំធ្វើអ្វីគ្រប់បែបយ៉ាងដើម្បីរស់និងរស់ដោយមានតម្លៃហើយនឹងមានន័យបងឈប់ប្រាពាក្យសុំតអូនទៀតទៅអូនអាណិតបងណាបងចុះកម្មអូនទៅប្រើទៅព្រោះកម្មបងយកទៅរំខ្មៅកូនជើងបាត់ហើយមិនទេអូនបងយ៉ាតែរសារខ្លួនផងណាជើងអណិតអីប្រពន្ធក្មេងៗនោះណាណាមើលចោះនោះយំដាក់គ្នាឲ្យគ្រប់គ្រូឯកូនវិញស្លាប់ក៏គេមិនឲ្យយកទៅកប់តែផ្ទាល់ទៀតហើយប្រពន្ធណៃឆ្លងទលីក៏មិនបាននៅមើលថែហើយចុះណែហើយចុះអាខ្មៅកតឿនោះវាជាអ្នកណាគេដែរវៃសំដីវាវិញនិយាយពីឆ្លុយគ្មានដឹងក្បាលដឹងកទុយអីទេនិយាយមកដូចបាត់ផ្សាហើយប្អូនប្រុសម្នាក់ហ្នឹងមានកំភ្លើងខ្លីនៅជប់ចកេះទៀតមិនក៏ទៅស្ដាប់ពជាអាខ្មៅកទឿនឹងខ្លាំងម៉េះអើយណែមកខ្ញុំវិញខ្ញុំបាញ់បែកក្បាលវានៅហ្នឹងហ្មងបងបងទាំងអស់គ្នាសូមបងបងជួយខ្ញុំផងជួយមើលថែប្រពន្ធខ្ញុំផងមិនទេបងអូនចាំពួកយើងនឹងជួយមើលឲ្យបងអូនបងអូនមិនបាច់ព្រួយបារម្ភអីទេអរគុណណាស់បងខ្ញុំសូមលាតែបានចុកណាស់បងអូនណាដល់ហើយមិនទាន់ដាច់អាឡៃទៀតអីមានប្រពន្ធវាអញ្ចឹងហើយវាខ្វះធៀបដាច់ខាតអស់ហើយខ្ញុំនិយាយមិនខុសទេចាញ់ដំណើរទៅអ
មរណីតើបងត្រូវបិទចប់ជីវិតប្រដេញពេលនេះយ៉ាងណាវាអាក្រក់ណាស់កូនយើងស្លាប់ក៏ព្រោះទៅវិញយើងគ្រប់គ្នាក៏ព្រោះទៅវិញតែបងបិទចប់ជីវិតវិញបងនឹងមានឈ្មោះទៅជាឃាតកទូអាប់ដេតអីអត់ក៏បងមិនគួរខ្លាចខ្លួនជាឃាតកសម្រាប់មនុស្សនេះដែរហើយបាទដេតទាំងបងក៏មិនដឹងទៅជាយ៉ាងណាឯចលនាតស៊ូរបស់យើងក៏នឹងត្រូវបាត់បង់ដែរពេលនេះក៏ភ្លឹងទៅទីរបស់ទាំងពីរដែរបានមកចូលក្របរបស់កន្លែងក៏ស្ងាត់ឲ្យបងចាត់ការវិបាកទេខ្ញុំមិនត្រូវខ្លាចខ្លួនជាឃាតកសម្រាប់លោកនេះទេខ្ញុំត្រូវដឹកនាំការតស៊ូដើម្បីរំដោះជាតិពីដៃអង្គការដ៏ខ្ពស់ខ្លួននេះទើបជាជនខ្មែរទាំងអស់បានសុខហើយនឹងបងប្អូនខ្ញុំក៏បានសុខជាមួយដែរណែស្មាមិត្តមានជាការសម្រេចមិនក៏បាត់មាត់ឆឹងលែងនិយាយអីចឹងក៏នៅមិនទាន់អស់ចិត្តពីកូននៃប្រពន្ធនេះខ្ញុំមានពាក្យអ្វីនិយាយទេពួកខ្ញុំមកបានតែមួយយប់ហើយអាបើចឹងជិះម៉ូតូឲ្យប្រយ័ត្នប្រយែងប្រយ័ត្នដួលរួចទៅដល់ទីជាការកងពលធំលេខ4នៅឯស្រុកពញាក្រែកយើងឈប់បាយសិនចាំម៉ាស៊ីនតិចចាំបន្តដំណើរទៅទៀតហើយខ្ញុំត្រូវចូលលេខបងប្អូននៅទីជាការឋានកងពលលេខ4ហ្នឹងសិនបងមិត្តដេតចេះជួយលេងបងប្អូនណែពេលនៅទីពេកខ្ញុំសុំយកខ្មោចកូនទៅកោះតែស្មាក់បើដេតនិយាយថាការងារអង្គការជាធំគឺវាធំជាងការងារបកគ្រូសាស្ត្រចុះហេតុអីពេលនេះបងមិត្តដេតជួយលេងបងប្អូនចៅការងារអង្គការតែតែខ្ញុំវាជាការងារដាច់ចលៃរបស់អង្គការយេអាមួយនេះពិតជាសាសវាមានមនោសញ្ចេតនាគ្រួសាររបស់វាតែអ្នកផ្សេងវិញជាមនុស្សដាច់ខាតគ្មានមនោសញ្ចេតនាអ្វីសោះសួរខ្លួនបន្តិចទេតាំងពីថ្ងៃសម្រាលមកដល់ពេលនេះគឺបាន28ម៉ោងហើយដូចជាក្តៅខ្លួនមករនីមែន
ជាក្តៅខ្លួនហើយដូចជាហើមមុខហើមដៃហើមជើងបងឆៃលីបាត់តាមខ្ញុំចំណាំពេលខ្ញុំធ្វើឈ្មោះឲ្យគេនេះគឺជាបាតុភូតសល់សុខបាទទម្លាក់មិនអស់ទេនឹងខ្លាយទៅជាកលាភ្លើងបងឆៃលីជួយពិនិត្យខ្ញុំផងតែខ្ញុំដូចជាបានទម្លាក់សុខអស់ហើយតាតាមអីទេចាំខ្ញុំពិនិត្យមើលនឹងតាមដានបន្តទៀតចាអរគុណបានពីការសម្រេចពីល្ងាចម្សិលមិញហើយនឹងព្រឹកនេះយើងបានដោះស្រាយបញ្ហានារី100នាក់សម្រាប់រៀបការឲ្យយុវជនពីការជួយរស់ហើយអញ្ចឹងយើងត្រូវត្រឡប់ទៅអង្គភាពវិញពេលនេះតែម្ដងខ្ញុំក៏យល់អញ្ចឹងដែរតែពេលទៅដល់ទីពេទ្យស្រុកខ្ញុំសូមអនុញ្ញាតពីសមាមិត្តដើម្បីបានមើលថែប្រពន្ធរបស់ខ្ញុំមកថ្ងៃទីសមាមិត្តទៅអង្គភាពមុនចុះអីទេដៃមិនព្រមបោះចោលសោះអារឿងគណិតសួនតួបុគ្គលនិយមនេះខ្ញុំឲ្យទៅមើលតែ15នាទីឯងត្រូវត្រឡប់ទៅអង្គភាពក្នុងល្ងាចនេះព្រោះថាអង្គភាពត្រូវការសមាមិត្តដឹកនាំមានលឺបញ្ជាសមាមិត្តឯងបញ្ជាទៅសមាមិត្តទេបានសមាមិត្តខ្ញុំនឹងអនុវត្តនៅក្នុងក្របបទបញ្ជារបស់សមាមិត្តឯងសម្មមិត្តចាំតើមើលទៅតោះទៅបើមិនដោះស្រាយអាមួយនេះចេញពីអង្គភាពទេខ្ញុំនឹងអង្គភាពទៅពុំពិតជាមិនបានសោះហើយក៏មិនអាចចំណេញកិច្ចការរបស់ខ្ញុំបានដែររុញរុញទូកទៅទឹកយឺតយឺតទីនេះដើម្បីប្លុកពេលប្រាប님អីទេណាម៉ារនីម៉ារនី
ប្តីមារនីមកដល់ហើយលោកមានជាការសម្រេចមារនីមុខអូនជើងអូនហើមខ្លាំងណាស់មិនបានជាអញ្ចឹងខ្ញុំសង្ស័យសុខធ្លាក់មិនទាន់អស់ឥឡូវនេះប៉ែតកំពុងពិនិត្យនឹងតាមដានការវិវត្តខ្ញុំអត់អីទេមានបងឆាលីអ្នកបងសេរិនជួយមើលថែឲ្យម៉ារនីលើកនេះនេះបងដោះស្រាយកិច្ចការមួយគឺដកបន្លាចេញពីកែភ្នែកអូនយល់ហើយបងប្រញាប់បងលាហើយបងថែខ្លួនផងណាបងនឹងហើយដល់ហើយមិនទាន់ដល់15នាទីផងហ្នឹងខ្ញុំខ្លាចមកមើលដេតចាំយូរក៏ប្រញាប់មកវិញព្រោះយើងត្រូវទៅដល់អង្គភាពមុនម៉ោង5ល្ងាចនេះលឿនពេកប្រយ័ត្នទួលអ្នកណាគេទៅបងមានជាការបងមានជាការមែនតើបងមានជាការមែនតើបងមានជាការបងធីខ្ញុំសុំដាក់បទបញ្ជាទី1ឲ្យចំណុចសេនាធិការទាំងអស់ប្រជុំជួរក្នុងទីបញ្ជាការក្នុងរយៈពេល15នាទីទី2ឲ្យមេបញ្ជាការអនុសនាធំទាំងអស់ប្រមូលយុទ្ធជនប្រជុំជួរនៅទីធ្លាខាងមុខរយៈពេល30នាទីទី3បើកវិទ្យុតាក់ទង
តាក់ទងទៅកងវរៈសនាតូចទាំង3ដោយបញ្ជូនសញ្ញាប្រកាសអសន្នទៅជាមួយទី4ឯកសន្តានគឺឯកសន្តានប្រយុទ្ធមិនមែនស្រីពាក់ខ្មៅទី5បើខ្លាំងអាវុធគ្រប់ត្រដេក75ត្បាល់82មីលីម៉ែត្រនិងត្បាល់120មីលីម៉ែត្រទី6អាវុធគ្រប់ប្រភេទត្រូវបំពាក់គ្រាប់3ឯកតាគឺសម្រាប់ការប្រយុទ្ធទ្រង់ទ្រាយធំទី7អនុស្សនៈធំទូរស័ព្ទវិទ្យុតាក់តងត្រូវរៀបចំខ្សែទូរស័ព្ទ50គីឡូម៉ែត្រក្បាលទូរស័ព្ទពង្រីកគ្រប់ក្បាលកអនុស្សនៈតូចបត់បញ្ជាអស់ស្ដាប់បានទទួលបញ្ជាពេញបរមីស្មោះស្ម័គ្រភក្តីបូជាដើម្បីជាតិសាសនាសូមគោរពអមមជាកែក្មួយមានបញ្ជាការត្រឡប់មកវិញហើយហើយនេះបញ្ញាបញ្ញាយ៉ាងមានបញ្ហាអីមែនទេក្មួយសូមរាយការណ៍ជូនអមសឿងក្នុងឋានៈជាស្នងការនយោបាយក្នុងអង្គភាពថាខ្ញុំសម្រេចប្រកាសអាសន្នក្នុងអង្គភាពជាបន្ទាន់ដោយមិនឲ្យដឹងខ្លួនជាមុនដើម្បីត្រួតពិនិត្យកងទ័ពចាប់ពីម៉ោង 5:30 នាទីល្ងាចនេះសូមអនុវត្តបន្ទាន់ក្នុងឋានៈជាស្នងការនយោបាយខ្ញុំឯកភាពច្បាស់ទទួលបញ្ជាសូមរីកាស្ម័គ្រមិត្តមេបញ្ជាការអង្គភាពទាំងអស់បានពោរពេញគ្នាអាវុធគ្រប់ប្រភេទស្បៀងរៀបចំជាស្រេចសូមជាបាទទទួលបានទទួលជាសំរេចាសមាមិត្តមេវិជាការវរៈសនាតូចលេខ55 59 75ទទួលបទបញ្ជាការប្រកាសអាសន្ននិងវិសុទ្ធតោងបាទល្អរងចាំទទួលបទបញ្ជាទទួលបានទទួលបញ្ជាអង្គភាពទាំងមូលទទួលបានបញ្ជាផែនទី OTM វរៈសនាតូច55ឆ្លុះទៅចំណុច 20.45 ដល់ 13.10 ហើយត្រូវប្រមូលផ្ដុំនៅម៉ោង 00:40 វរៈសនាតូចលេខ59ឆ្លុះទៅចំណុច 30.15 ដល់ 13.20 ប្រមូលផ្ដុំនៅម៉ោង 1:10 នាទីវិរៈសនាតូចលេខ75ឈរជើងពង្រឹងរង្វង់ចាប់ការពាក3គីឡូម៉ែត្រក្រៅទីតាំងកោអនុស្រាធំកំភ្លើងធំពោះទៅចំណុច45ដល់ 13.10 ប្រមូលផ្ដុំនៅម៉ោង 1:20 នាទីអនុស្រាធំពិសេសចំណុច 40.50 ដល់ 13.10 ប្រមូលផ្ដុំនៅម៉ោង 23:15 នាទីអនុស្រាធំសើបការត្រូវរៀបចំទីបញ្ជាការកោវិរៈសនាធំចំណុច40ដល់ 80 អនុស្រាធំសើបការត្រូវរៀបចំទីបញ្ជាការវិរៈសនាធំចំណុច 50.80 ដល់ 13.10 អនុសនាធំដឹកជញ្ជូនអនុសនាធំទូរស័ព្ទនិងវិទ្យុតាក់ទងនៅជាប់ទីបញ្ជាការប្រមូលផ្ដុំនៅម៉ោង 2:00 បោះបញ្ជាអស់បាទទទួលបញ្ជាអាភឹមពួកវាធ្វើអីហ្នឹងអាអញមិនដែលឃើញទេវាធ្វើអីស្រាប់តែក្បាលចិត្តវាហ្មងគ្មានអាណាតូចគ្មានអាណាធំទេហើយស្លៀកពាក់សិតតែកៅអៅទានបរាំងមានអាណាមួយស្លៀកខ្មៅសោះពួកអានឹងចង់ក្បត់ឯដឹងសមមិត្តបងនេះគេហៅថាការបញ្ជាកងទ័ពចេញប្រយុទ្ធ
សមមិត្តបងកុំចេញទៅអីល្អជាងព្រោះមានបញ្ជាការសម្រេចណាបានចេញបបញ្ជាទោះយករយៈមកខ្វាត់ក៏មិនបានដែរវាហ៊ានបាញ់អញដែរអត់ណាគាត់មិនបាញ់ដោយខ្លួនឯងទេតែកូនតាហៀងគាត់នឹងបាញ់សមមិត្តបងនេះជាច្បាប់តាហៀងច្បាប់អាញាសឹកឃើញតាហ៊ានចេញទៅអស់ហើយចេញទៅទាំងជួទាំងជួហើយអាវុធគ្រប់ប្រភេទកងទ័ពចេញទៅអស់ហើយហើយចាំមើលអញទៅសួរអាសម្រាប់តិចមើលវាចង់ធ្វើអីបានវាអត់ប្រាប់អញសោះចឹងអត់មានជាការសម្រេចធ្វើអីហ្នឹងមិនប្រាប់ខ្ញុំផងខ្ញុំបញ្ជាកងទ័ពក្រុមអាជីវរបស់ខ្ញុំមិនត្រូវការប្រាប់នរណាទាំងអស់ម៉ាក់មិតមិនគ្រប់ខ្ញុំខ្លះទេឬយ៉ាងម៉េចខ្ញុំជាមនុស្សអង្គការចាត់តាំងមកខ្ញុំសូមពិនិត្យលិខិតចាត់តាំងនេះគឺជាអង្គភាពកងទ័ពហើយកងទ័ពគឺជាកងទ័ពឆាប់បញ្ចេញលិខិតចាត់តាំងមកចៅលួចកូនអ្នកស្រុកអ្នកភូមិគឺវាផ្សេងឯកងទ័ពគឺវាផ្សេងវាមិនដូចគ្នាទេសមមិត្តខ្ញុំអត់មានទេប៉ុន្តែខ្ញុំអង្គការចាត់តាំងឲ្យមកទីនេះសមមិត្តដេតគ្មានឈ្មោះក្នុងបញ្ជីកងទ័ពមកទីនេះទេតែសមមិត្តមកឈោះជើងបញ្ជីកងទ័ពដោយគ្មានលិខិតចាត់តាំងហើយប្រើពាក្យអង្គការមកបញ្ជាខ្ញុំតែងតែយកយករហូតមកតែឥឡូវនេះគឺខ្ញុំសូមធ្វើតាមបញ្ជារបស់កងទ័ពខ្ញុំឲ្យសមមិត្តជ្រើសរើសលទ្ធភាព2ទី1ចេញពីទីនេះយ៉ាងយូរបំផុតរយៈពេល1ម៉ោងទី2ចូលអង្គភាពតបហើយខ្ញុំត្រូវកាត់ឈ្មោះបញ្ចូលហើយត្រូវដោះសម្លៀកបំពាក់ខ្មៅនេះចេញអូនផនឆាប់ទៅយកសម្លៀកបំពាក់កងទ័ពឲ្យសមមិត្តដេតមកកន្លែងទៅអត់ទេសមមិត្តអត់ទេខ្ញុំអត់ចូលកងទ័ពទេខ្ញុំចេញពីទីនេះតែឥឡូវមេចិត្តយប់ហើយខ្ញុំសូមដេកនៅទីនេះមួយយប់សិនចាំព្រឹកចាំខ្ញុំទៅសម្រាប់បានតែត្រូវចេញទៅសម្រាប់នៅរោងយាមក្រៅទីតាំងតោះព្រោះទីនេះអាចនឹងមានការវាយប្រហារដោយកំភ្លើងធំ130មីលីម៉ែត្រនិង152មីលីម៉ែត្រនៅយប់នេះ
រូសមមិតក៏ធ្លាប់និយាយថាអង្គភាពនេះមានចារកម្មអាមេរិកសូវៀតវៀតណាមច្រើនណាស់នោះអីឥឡូវនេះពួកចារកម្មនេះផ្ដល់ព័ត៌មានពីទីតាំងឲ្យកងទ័ពវៀតណាមមកហើយហើយសមមិតឯងបានប្រាប់យើងពីថ្ងៃមុនថាកងទ័ពវៀតណាមរាប់សិបកងពលត្រៀមសម្រាប់វាយលុកចូលកម្ពុជាពីទីនេះទៅព្រំដែនវៀតណាមចម្ងាយប្រមាណ20គីឡូម៉ែត្រឯកភ្លើងធំ130មីលីម៉ែត្រអាចបាញ់បានចម្ងាយជាង30គីឡូម៉ែត្រដូច្នេះទីតាំងនេះអាចវាប្រហាក់បានគ្រប់ពេលពិសេសយប់នេះតែម្ដងសមមិត្តចង់នៅសម្រាប់ទីនេះក៏សម្រាប់ចុះព្រោះក្រៃរងយាមក៏មានលក្ខណៈការពារដែរអត់ទេអត់ទេសមមិត្តខ្ញុំចេញទៅឥឡូវនេះតែខ្ញុំសុំយកសមមិត្តភឹមទៅការពារខ្ញុំដែរណែរួចចុះសមមិត្តនោះនៅអង្គភាពណាដែរបាទសមមិត្តមានជាការខ្ញុំនៅកងអនុសាសនាធំដឹងជូនហេតុអីបានជាមេវិជាការប្រជុំជួរមិនចូលជួរនឹងគេបងធីឆាប់ដកយកអាវុធពីសមមិត្តទៅហើយត្រូវកាត់ឈ្មោះចេញនៅក្នុងបញ្ជីកងទ័ពយកគាត់ទៅការពារចុះខ្ញុំទៅណែមិត្តភឹមនិយាយចង់ឲ្យវាសូសូនងានចេញដំណើរតែមិនទាន់បាកំណត់ផោះអាពួកវានោះខ្ញុំបានជំរាបសម្មមិត្តបងហើយថាកុំឲ្យទៅរកមេបញ្ជាការសម្រេចព្រោះតែគាត់បញ្ជាកងទ័ពហើយគ្មានអាណាខាមខត់គាត់បានទេនេះសម្លាំងហើយដែលគេទុកពេលឲ្យសម្មមិត្តបងមួយម៉ោងនោះរឿងនឹងទាំងអស់វាមកពីសមមិត្តឯងប្រធានយោធាតំបន់មកប្រជុំការមុនរៀបចំផែនការវាយយួនចឹងហើយបានជាអាសម្រាប់វាធ្វើអញ្ចឹងដាក់អញឲ្យសមមិត្តសុតប្រធានតំបន់វិញមានរៀបចំឯកសារចាត់តាំងឲ្យឯងសោះឲ្យឯងមកខ្លួនទៅទេចឹងហើយបានជាអាសម្រាប់វាមានហេតុផលបញ្ជូនអញឲ្យចេញពីអង្គភាពនេះអីទេឯងអញចេញសិនក៏បានគង់តែថ្ងៃណាមួយអញមកវិញបញ្ជាលើពួកវាឲ្យតែមានលិខិតឧទ្ទេសនាមត្រឹមត្រូវពីអង្គការថ្នាក់លើបាទភឹមចេញដំណើរបាទសម្រាប់មិត្តគង់ប្រក្រំពន្លឺព្រះច័ន្ទពេញបូរមីស្មោះស្ម័គ្រភក្តីជាដើម្បីជាតិសង្ស្នាលះបង់កាយចិត្តជីវិតប្រះប្រងគ្រួសារ7មេក្រាវាយខ្មាំងឫស្សារំដោះប្រជាអំណរមិត្តសជាតិពីពងទេវតាជួយខែមរាស្ដាររត់ពីកម្មវេទនីពីវត្ត
ជឿនលឿនរុងរឿងសន្តិភាពមីគីរួចលើមេឃីចន្ទ្រាពេញវងត្រចង់